បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំ Mr. សុជឿន Natural Official បាទអញ្ចឹងវីដេអូទី2ហ្នឹងហើយតេតិនតពីដើមស្វាយហើយខ្ញុំទទួលបានដំណឹងនឹងព័ត៌មានមកថាកន្លែងនេះទីនេះគឺកាលពីថា100ឆ្នាំមុនបងប្អូនតាមទីនេះគឺសិតតែជាព្រៃអឺសិតតែជាភូមិឋានរបស់ប្រជាពលរដ្ឋនៅក្នុងស្រុកអង្គរខេត្តបូស័តយើងប៉ុន្តែមកទល់បច្ចុប្បន្ននេះគឺថាពួកគាត់បដូរទីលំនៅទៅនៅឆ្ងាយឆ្ងាយហើយអឺដែលសំខាន់គឺកន្លែងនេះគឺបានទុកចោលខ្លាយទៅជាព្រៃស្ងប់ស្ងាត់បាទអញ្ចឹងមកជួបអឺបងប្រុសដែលរៀមច្បងរបស់ខ្ញុំម្នាក់ដែលគាត់បានដឹងប្រវត្តិបាទអញ្ចឹងសូមជួបអរគុណបងអាចជួយរៀបរាប់បន្តិចបានទេថាតើកន្លែងនេះទីនេះពីកាលពី100ឆ្នាំមុនកន្លែងនេះជាតំបន់អីហើយមានតែតាមដឹងមកថាកន្លែងនេះគឺមានផ្ទះប្រជាពលរដ្ឋច្រើនមែនទេបងអញ្ចឹងសូមបងជួយរៀបរាប់តិចបាទបាទសូមជម្រាបសួរប្រិយមិត្តអរគុណថាការព្រៃនេះដែលខ្ញុំដឹងបន្ទាប់ពីយាយខ្ញុំគាត់នៅឡើយទេគាត់បានប្រាប់ថាបើចៅចង់ដឹងជ័យកើតគឺមាននៅដើមស្វាយពីដើមនេះទូជាផោះតាំងអញ្ចឹងក្រោយមកទៀតខ្ញុំនឹងក៏បើតាមបើកាត់បងទីថាដើមស្វាយនេះបើយើងរាប់ត្រួសត្រួសមកទាំងខ្ញុំទាំងបងឯងមកដល់ឥឡូវនេះវាចូលចូល100បាទវាជិត100ឆ្នាំហើយមែនទេបាទ100បាទជុំតទៀតបងនឹងទៅពេលដែលខ្ញុំក្រោយមកនេះខ្ញុំដឹងក្តីព្រៃទាំងអស់នឹងវាកើតទៅជាព្រៃស្ងាត់ច្ងំមកក្រោយពីយើងតែខ្ញុំក៏មិនទាន់ស្មៃពលពោទេតែក្រោយពលពោទេក៏ប៉ុន្តែខ្ញុំដឹងក្តីមកយាយខ្ញុំនឹងក៏គាត់យាយតាខ្ញុំនឹងគាត់បានប្រាប់ថាបើចង់ដឹងគឺព្រៃកន្លែងដែលគាត់កើតនោះគឺនៅក្នុងព្រៃនឹងតែម្ដងដើមស្វាយជាផោះតាអញ្ចឹងខ្ញុំនឹងស្បបានមកកាត់ឈើធ្វើជាអាជីវកម្មតិចតួចដែលយើងយកឈើទៅធ្វើផ្ទះនឹងក៏យើងទៅក៏យើងមកជួលមកមើលព្រៃនឹងថាពេលស្ងាត់ត្រងមែនអញ្ចឹងបងអាចបញ្ជាក់បានថាតើប្រជាពលរដ្ឋដែលគាត់ធ្លាប់ស្នាក់អាស្រ័យនៅទីនេះមកទល់បច្ចុប្បន្ននេះតើពួកគាត់អាចទៅរស់នៅដល់ទីណាកន្លែងណាបងមានចាំគាត់ទេជាពលរដ្ឋដែលជឿពីមុនមកគាត់ប្រាប់ថាពីដើមមកផ្ទះគេនៅច្រើនតែដល់ពេលណាក្រោយពីយើងបែកបាក់ពីសម័យពលពលទៅគឺគេដល់ពេលស្រុកសុកសានត្រានមកគេចុះមកនៅរាផ្លូវជាតិវិញអញ្ចឹងណាបាទតែមនុស្សអត់តាមដឹងមកបងអត់មានចាំទេណាព្រោះអីមកទល់បច្ចុប្បន្ននេះភាគច្រើនផែគេគាត់មានវ័យចំណាស់ចាស់ខ្លាំងមែនតើណាមែនចំណាស់អស់ហើយគឺគាត់នៅសល់តែសល់ភាគតិចតិចទួចបំផុតបាទសល់តិចទួចបំផុតប្រុសអីចាស់ប្រុសគាត់ចាស់អស់ហើយប្រុសក្រោយវាពលពតមកដល់ឡើយវាចូល40ឆ្នាំជាងហើយបាទអញ្ចឹងណាអរគុណបាទអញ្ចឹងក្រោយពីទទួលបានការស្ដាប់ការរាយរ៉ាប់ពីសិស្សច្បងម្នាក់ដែលគាត់បានធ្លាប់បានដឹងទីនេះកន្លែងនេះខ្ញុំមកដល់បច្ចុប្បន្ននេះខ្ញុំមិនដឹងទេថានៅទីនេះគឺមានផ្ទះមានភូមិជាពលរដ្ឋកាលពី100ឆ្នាំមុនបងប្អូនហើយតំបន់នេះជាតំបន់ព្រៃស្ងប់ស្ងាត់ហើយអាចថាមានសត្វឆ្លងកាត់ទៅបឹងទន្លេសាបផងដែរបាទហើយយើងមិនដឹងថានៅក្នុងដីមានវត្ថុបុរាណអីយ៉ាងណាណាពួកអីកាលពីចំនួនមុនហ្នឹងគឺថាធម្មតាតែកាលណាមានមនុស្សស្នាក់អាស្រ័យនៅកន្លែងណាតែងតែមានរបស់ដែលបើមានតម្លៃដូចជាខ្សែកដូចជាអីនោះវាកប់ទៅក្នុងដីជ្រៅជ្រៅអីចឹងណាហ្នឹងហើយហើយចំពោះវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេចង់បញ្ជាក់ផងដែរថាយើងគិតមើលថា100ឆ្នាំយើងអត់មានអីជាទឹកតាំងទេប៉ុន្តែយើងមានដើមឈើណាដើមឈើជាទឹកតាំងចុះតម្រាំតែដើមឈើដែលមានគេហៅថាអាធំធំ2អប3អប3ដូចជានៅតំបន់ទេសចរខ្លះខ្លះអញ្ចឹងយើងអាចប៉ាន់ប្រមាណបានថាដើមឈើនោះមិនក្រំពី1000ឆ្នាំឬក៏100ឆ្នាំទេបាទហើយដូចដើមស្វាយពីដើមនេះអញ្ចឹងអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណឹងទេអរគុណសម្រាប់បងប្អូនដែលបានទស្សនាវីដេអូនេះហើយកុំភ្លេចជួយ Subscribe នៅ Channel របស់ខ្ញុំផងដែលនាំពំនាំយកនៅវីដេអូទេសភាពឬក៏ចំណេះដឹងថ្មីៗបាទសូមអរគុណសូមជម្រាបលា